បាទជម្រាបសួរបងប្អូនបងប្អូនអរគុណបាទសូមស្វាគមន៍មកកាន់ Channel វីដេអូខ្ញុំថ្ងៃនេះថ្ងៃនេះដែរខ្ញុំមានវីដេអូចង់បង្ហាញពីទីតាំងទីដីទីស្រុក3ខែទេបាទមានគ្រូដំឡួហើយឥឡូវយ៉ាព្រោះស្រុក3ខែទេបាទថាតែស្រុកប្រាំងហ៎បាទពួកឯងថានេះសបោទឹកបាទអាចធ្វើបាន3ដងក្នុងមួយឆ្នាំទឹកពពោហើយចង់វាយដីបាទប្រើត្រាក់ទ័រទៅទឹកពពោបាទត្រាក់ទ័រច្រើនវាវាយទៅវិញស្មាល់អូបាទតែដាក់វាវាយវាតិចតិចដើម្បីឲ្យទឹកហូរមកបាទបាទ